ជំរាបសួរលោកអ្នកទាំងអស់គ្នាជាទីគោរពណាស់បាទកាលពីវីដេអូមុនខ្ញុំបានចែករំលែកអំពីឆ្នាំដែលឆុងនៅក្នុងឆ្នាំ2026អញ្ចឹងឆ្នាំណាដែលរាសីល្អនៅក្នុងឆ្នាំ2026ល្អហើយល្អខ្លាំងទៀតនោះបងប្អូនកូនក្មួយមាន6ឆ្នាំដែលរាសីឡើងខ្លាំងនៅក្នុងឆ្នាំ2026យើងចែកជា2រាសី3ឆ្នាំឡើងកំពូល3ឆ្នាំទៀតឡើងបន្ទាប់បន្សំបន្ទាប់គ្នាណាបាទអញ្ចឹងនៅក្នុងឆ្នាំ2026ខ្ញុំបានចែករំលែកកាលពីវីដេអូមុននេះឆ្នាំមមីអញ្ចឹងមមីឆុងជាមួយជូតឆុងជាមួយថោះជាមួយរកាជាមួយឆ្លូវអញ្ចឹងនៅក្នុងឆ្នាំ2026នេះឆ្នាំឆុងខ្ញុំបានចែករំលែករួចហើយអត់មានពិបាកទេកាត់ឆុងឲ្យត្រឹមត្រូវនឹងផ្ទុះលៀបនិងផ្ទុះសំណាងហើយមិនមែនចេះតែកាត់ទេគេមានរបៀបកាត់អញ្ចឹងលោកគ្រូបានចែករំលែកកាលពីវីដេអូមុននេះលោកអ្នកអាចយកដង្វាយពីលោកគ្រូយកទៅកាត់ឆុងដោយខ្លួនឯងបានចំណែកនៅក្នុងឆ្នាំ2026នេះឆ្នាំដែលឈរលំដាប់លេខរៀងទី1ឆ្នាំមម៉ែគឺជាកំពូលឆ្នាំដែលរាសីឡើងខ្លាំងនៅក្នុងឆ្នាំ2026អញ្ចឹងបានគ្រូហុងស៊ុយទូទាំងពិភពលោកគេយកសត្វពពែគឺជាសត្វនាំលៀបនាំសំណាងនៅក្នុងឆ្នាំ2026ដាក់ពពែនៅផ្ទះនឹងហេងផ្ទុះលៀបគ្រប់គ្នាចំណែកឆ្នាំទី2គឺឆ្នាំចអ្នកដែលកើតឆ្នាំចក៏រាសីឡើងខ្លាំងកំពូលដែរនៅក្នុងឆ្នាំ2026ឆ្នាំទី3គឺឆ្នាំខាលមម៉ែចខាលចំណែកឆ្នាំដែលឡើងបន្ទាប់ទៀតគឺមានឆ្នាំចបាទមម៉ែចខាលមានឆ្នាំរោងមានឆ្នាំវកហើយនិងឆ្នាំកុលចឹងឆ្នាំ3ទៀតក៏រាសីឡើងខ្លាំងដែរប៉ុន្តែបើសិនជាយើងចង់ឲ្យផ្ទុះលៀបធំចង់ឲ្យហេងខ្លាំងអ្នកដែលកើតឆ្នាំមម៉ែអ្នកដែលកើតឆ្នាំចអ្នកដែលកើតឆ្នាំខាលអ្នកដែលកើតឆ្នាំរោងអ្នកដែលកើតឆ្នាំវកអ្នកដែលកើតឆ្នាំកុលហ្នឹងគឺត្រូវលាងសើចេញឲ្យអស់បែរថាទុកវេទនាឆ្នាំទាំងប្រមាណហ្នឹងប្រមាណឆ្នាំហ្នឹងគឺកំពូលហើយវេទនាអត់មានលៀបអត់មានជ័យស្អីចូលសុំបីតែបន្តិចបន្តួចណាបាទអញ្ចឹងឆ្នាំទាំង6ហ្នឹងមុននឹងឈានទៅរលៀបធំបានគឺយើងត្រូវតែលាងសើចេញលាងឲ្យអស់សើលាងឲ្យអស់ចង្រៃចេញពីក្នុងខ្លួនអញ្ចឹងយើងលាងសើចេញទៅយើងអស់អាលីងហ្មងណាអញ្ចឹងចូលដល់ឆ្នាំ2026គឺថានឹងផ្ទុះលៀបនឹងផ្ទុះសំណាងអត់មានអីពិបាកអីតទៅទៀតទេអញ្ចឹងការលាងសើយើងត្រូវធ្វើម៉េចការលាងសើគេមានរបៀបនៅក្នុងការលាងយើងមិនចេះតែលាងឬថាលាងសើជាក្តីបារម្ភរបស់ខ្ញុំមួយគេចែករំលែកទៅតាមអនឡាញគេចែករំលែកទៅតាមអូយធ្វើទៅវាមិនត្រឹមតែមិនអស់សើទេវាចង្អែកផុតលេខបន្តទៅទៀតអញ្ចឹងបានខ្ញុំភ័យខែធ្វើទៅខុសលោកគ្រូមហាជុំណែនាំឲ្យលាងសើស្រាប់តែអ្នកទាំងអស់គ្នាទៅលាងមិនត្រូវអាហ្នឹងវាពិបាកលើសដើមប្រៀបបានដូចជាអ្នកជំងឺឈឺហើយទៅផឹកថ្នាំផ្ដេសផ្ដាស់ដែលអនឡាញចែករំលែកគ្មានវិជ្ជបញ្ជាត្រឹមត្រូវចឹងគឺយើងមានវិធីចឹងដោយក្តីកង្វល់បានខ្ញុំរៀបចំនៅប្រដាប់ប្រដាលាងសើហ្នឹងណាយកទៅជូនបងប្អូនចឹងបងប្អូនគ្រាន់តែយកប្រដាប់ប្រដាលាងសើខ្ញុំយកទៅលាងដោយខ្លួនឯងទៅគឺចំណាយថវិកាតិចហើយនាំលៀបនាំសំណាងហូរចូលយ៉ាងអាណែកអាណន់មកច្រើនណាស់អត់មានពិបាកទេមានសម្រាប់លាងសើហើយមានយ័ន្តស្រូបលុយដើម្បីដាក់តាមជូនដល់បងប្អូនកូនក្មួយទៀតបាទអញ្ចឹងខ្ញុំសូមចែករំលែកជូនបងប្អូនហើយពាក់ព័ន្ធជាមួយនឹងដូចខ្ញុំចែករំលែកថានៅក្នុងឆ្នាំ2026ហ្នឹងណាបងប្អូនឆ្នាំមម៉ែរាសីឡើងខ្លាំងចឹងមកគេណែនាំឲ្យយើងប្រើសត្វពពែដាក់នៅក្នុងផ្ទះមិនមែនតែនៅក្នុងប្រទេសកម្ពុជាមិនមែនតែខ្ញុំអ្នកណែនាំទេទូទាំងពិភពលោកនៅស្រុកចិននៅហុងកុងនៅតៃវ៉ាន់អស់គឺស្ថាប័នហុងស៊ុយទាំងអស់គឺគេសន្មត់គ្នាមិនមែនគេសន្មត់ទេគឺគេចាមករាប់ពាន់ឆ្នាំចឹងបងចឹងបងប្អូនណាចឹងមកខ្ញុំនេះឥឡូវនេះសម្រាប់អ្នកទាំងឡាយណាដែលចង់ឲ្យហេងគួរមានសត្វពពែដាក់តាមខ្លួនគួរមានសត្វពពែដាក់តាមខ្លួនចឹងនឹងធ្វើខ្សែករូបពពែនេះបងប្អូននេះមិនត្រឹមតែពាក់យកឲ្យលើករាសីឲ្យហេងឲ្យកាក់កបហើយពពែនេះធាតុឈើនេះនឹងនាំឲ្យយើងផ្ទុះលៀបផ្ទុះសំណាងចឹងកូនក្មួយទាំងឡាយចង់ឲ្យផ្ទុះលៀបចង់ឲ្យផ្ទុះសំណាងណាជាវខ្សែករូបពពែនេះយកទៅពាក់ឲ្យហេងផ្ទុះលៀបខ្លាំងណាមាន20ខ្សែអ្នកណាចង់បានក៏ជាវយកទៅណាបាទអញ្ចឹងបងប្អូនមានការព្រួយបារម្ភឲ្យកូនខ្ញុំធ្វើដំណើរទៅណាទៅណីអីខ្លាចគ្រោះថ្នាក់ខ្លាចមានបញ្ហានេះបងប្អូនខ្ញុំរៀបចំនេះអានេះ stick អានេះបតោងសោយកដាក់សោម៉ូតូឲ្យកូនចៅជីកដាក់ឲ្យ
สมบัติเพียบอดเมียนปัญหาไอเดโกนกบาลเรื่องโกนยิงสนับก็ได้การนาตะจวบคล้วนตื้อคือเพื่อไอ้เกจัดเจ๊ฉลาดเวียนไว้เห็นประกายจังหวัดเตียโกนใบเนี่ยเชียวเหมือนชดตะยงเหยียบปะเตาเสาใบให้เนี่ยบอมโอนมีสติ๊กเกอร์หุ่นปะแปรนิติบัดในขนมตูซับหนึ่งนอมเรียบนอมสำนางเพลงกับอบปิงเหมือนชนามโกนใจเป็นอ๋อแต่โตแต่จีหมดโตจีไอ้เธอกาเธอไอ้คือเผลอเตะกะกบอับเมียนผมหายเตะให้ยมสมใจเป็นแหล่จูนบองโอนกันเนี่ยอันนี้เอาวัดเคยจ้าอันนั้นใส่เกอันนั้นกลายเป็นเมียกะโลหงซอยปีดมนี่เหมือนโตจะมวยกินโลกลายเป็นเมียสกัดตรอกเมียกาเปียตรอกมันเนี่ยเพย์รู้อันเนี้ยหัวซีคลาดตะกรอหัวซีคลาดตะขาดคลาดถึงเมียนกีจนแมนคลาดถึงเมียนสัตว์มวยจีบัดบังถบหรอกบัดเจ้าหรอกเพย์คือเมียกะโลหงซอยนี่ยมจะเมียจูนเบาบองโอนนะโยแต่ดักในขนมเตี้ยคือเชียเอาครบคือเชียมหาเลียบสโลบลุยมากรุบตีคือเมียนเหมือนกรอตอจมนอนจังคือcáiโยแต่ดักให้คือหนึ่งหล่อจังมันมาเตยจมไนลุยหัวมือหนอลามอกายไข่หงซอยในขนมเตี้ยให้ดักแต่เมียนอมเรียบสำนางในโจดดังแต่ตัวบอมมันเชื่อได้สาบอมมันเชื่อได้กองมันดักเลยพวกยมอัดเมียนเฉื่อยนี่ยมจำใจเลยจูนตอโกนใจเป็นจังเมียกะโหลหงซอยนั่นcái giờ ta đã tới cứ miên to cho nó ai khó to tiền bán này bởi mình chưa thấy hay tới buổi dương miên thiết xong bị xét xa cho chừng buổi thiết chẳng pram để cuốn hồng sồi chẳng giờ ta đã tới cả có ách chẳng bom ôn miên cái ai chạp chụp hết xuân mong một hai tiền đó khi ông sông chừng biệt đi thầm phần bà o cồn